Sang sai thua sang kriem ọc rừng sát ấp dạp hiệu rô xí ăn mặt cho bạp băng khâm ai bộ cơ lực thua ca khám miền thang ngày chốp xâm ra. Sẽ ra bế sang kriem chi liên biên ở bạc rộng mùa sưu nịch nông vật tế ôi kren. Bạn ô mà lại ở rạy bế chất bạm khai cân lăng bộc nỉ. Hai ca chụp nai có căn tài tràn phong nốt. Nơi tí bom phân dạp hiệu chọn tiếp ở bạc rô xí. Bạn dồn bạm chi ai kê chẳng bạc phương khiêu ở rốt thạp phí bá. Băng khâm cổ rộng hôn nông អង្គការទីប្រាំខែកក្កដាឆ្នាំ2022ថារដ្ឋាភិបាលរុស្ស៊ីនិងអាចបង្ខំឲ្យក្រុមហ៊ុនអាជីវកម្មនៅក្នុងស្រុកត្រូវតែផ្គត់ផ្គង់នៅទំនិញផ្សេងៗជួយដល់កងទ័ពសកម្មភាពទាំងនេះបានកើតឡើងក្រោយសហភាពជាន់ទាបរបស់រុស្ស៊ីកាលពីថ្ងៃអង្គារបានអនុម័តជាឯកច្ឆន្ទលើកដំបូងនៅក្នុងប្រទេសមហាអំណាចយោធាកំពូលលំដាប់លេខ2នៅលើពិភពលោកនេះបើតាមច្បាប់នេះក្រុមហ៊ុនអាចមានសិទ្ធិបង្ខំឲ្យបុគ្គលិករបស់ពួកគេធ
កលិកនឹងត្រូវបង្ខំឲ្យធ្វើការលើសម៉ោងទាំងយប់ទាំងថ្ងៃសម្រាប់ថ្ងៃបុណ្យជាតិនិងមិនចាំបាច់ឈប់សម្រាកវិសមកាលប្រចាំឆ្នាំដើម្បីផលិតទំនិញផ្គត់ផ្គង់យោធាការសម្រេចរបស់សភារុស្ស៊ីនេះបានកើតឡើងក្រោយពេលបណ្ដាប្រទេសបច្ចឹមលោកសម្រុកបញ្ជូនគ្រឿងយោធពកោនិងសម្ភារៈសឹកទៅជួយដល់រដ្ឋាភិបាលអ៊ុយក្រែនលោកយូរីបូរីសូវអបនាយករដ្ឋមន្ត្រីរុស្ស៊ីបានបញ្ជាក់ថាបន្ទុកលើឧស្សាហកម្មការពារជាតិបានកើនឡើងយ៉ាងខ្លាំងប៉ុន្តែដើម្បីធានាដល់ការផ្គត់ផ្គង់គ្រឿងសភាវុធនិងគ្រប់រំសេវចាំបាច់ត្រូវតែបង្កើនឲ្យប្រសិទ្ធភាពការងារនៅក្នុងឧស្សាហកម្មយោធានិងឧស្សាហកម្មជាខ្សែសង្វាក់នៃសហប្រតិបត្តិការនេះរុស្ស៊ីបានលើកកងទ័ពវាយលុកចូលប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈដោយគោលបំណងដំបូងប៉ុនប៉ងដណ្ដើមកាន់កាប់រដ្ឋធានីគៀវប៉ុន្តែសកម្មភាពយោធារបស់ក្រុងមូស្គូបានខាត់បងយ៉ាងធំធេងទាំងកម្លាំងទ័ពនិងគ្រឿងសឹកហើយចុងក្រោយទើបរុស្ស៊ីបានបង្វែរទៅដៅទៅភាគខាងកើតប្រទេសហើយដណ្ដើមបានតំបន់លូហាន់កាលពីថ្ងៃអាទិត្យទី3ខែកក្កដានៅមិនយូរប្រហែលទេបាទនៅមិនយូរប្រហែលបន្ទាប់ពីវាយយកបានទីក្រុងបយុរសាស្ត្រចុងក្រោយនៃខេត្តបាលូហាន់តំបន់ Donbas របស់អ៊ុយក្រែនលោកពូទីនបាទប្រធានាធិបតីរុស្ស៊ីបានដាក់បញ្ជាឲ្យកងទ័ពរុស្ស៊ីបន្តធ្វើសង្គ្រាមកុំដកដៃដើម្បីសម្រេចបាគោលដៅដែលកំណត់បាទដែលបានកំណត់ទុកដល់គឺគ្រប់គ្រងបាទខេត្ត Donetsk មួយទៀតបាទនឹងឈានទៅគ្រប់គ្រងបាទតំបន់ Donbas ទាំងមូលតែម្ដងជាក់ស្ដែងសេចក្តីរាយការណ៍ពីកងទ័ពអ៊ុយក្រែនបាទនៅបាទខេត្ត Donetsk បានឲ្យដឹងនៅថ្ងៃទី6បាទខែកក្កដាថាកងទ័ពរុស្ស៊ីកំពុងតែប្លង់កំភ្លើងធំបាទយ៉ាងខ្លាំងតែម្ដងបាទចូលទៅតំបន់ Donetsk ស្របពេលដែលបារោះខ្លាំងរុស្ស៊ីបាទលោកពូទីនបញ្ជាឲ្យបន្តធ្វើសង្គ្រាមបាទកាន់តែខ្លាំងនោះរដ្ឋមន្ត្រីការបរទេសបាទរុស្ស៊ីនោះវិញបាទលោកបាទសឺហ្គីបាទឡារ៉ូវបានថ្លែងពីទីក្រុងហាណូយបាទប្រទេសវៀតណាមនៅថ្ងៃពុធសប្តាហ៍នេះដោយបានអំពាវនាវដល់ភាគីទាំងអស់នៅក្នុងពិភពលោកឲ្យខិតខំបាទប្រឹងប្រែងដើម្បីការពារច្បាប់អន្តរជាតិទៅវិញគណៈដែលបាក់ថាលោកបាក់ថារដ្ឋមន្ត្រីបាកាបរទេសរុស្ស៊ីរូបនេះអះអាងថាពិភពលោកកំពុងវិវត្តបាទទៅក្នុងស្ថានភាពបាក់ថាដ៏ស្មុគស្មាញតែម្ដងបាទដោយដែលបានដឹងបាក់ថាតាំងតែពីដើមសប្តាហ៍នេះហើយថាបាទទីក្រុងបាលីស៊ីឆាន់ដែលជាទីក្រុងសំខាន់ចុងក្រោយរបស់ខេត្តបាក់ថាលូហាន់បាទរបស់គេថាអ៊ុយក្រែនហ្នឹងបានធ្លាក់ក្រោមការគ្រប់គ្រងរបស់រុស្ស៊ីហើយបាទពីអំណេះតទៅបារោះខ្លាំងពូទីនបានដាក់បញ្ជាឲ្យកងទ័ពបន្តធ្វើសង្គ្រាមកំដកដៃឲ្យសោះដើម្បីឈានទៅសម្រេចឲ្យបាននៅគោលដៅរបស់ខ្លួនគឺគ្រប់គ្រងតំបន់ដុនបាសទាំងមូលតែម្ដងតំបន់ដែលរុស្ស៊ីហៅថាដុនបាសរួមបញ្ចូលបាទខេត្តចំនួន2របស់អ៊ុយក្រែនមានដូចជាខេត្តបាលូកហាន់សនិងដូនេកសរុស្ស៊ីនិយាយថាគោលដៅចង់ដណ្ដើមការគ្រប់គ្រងតំបន់ដុនបាសទាំងមូលពីអ៊ុយក្រែនគឺសម្រាប់ក្រុមបដាច់ខ្លួនដែលក្រុមត្រួតដោយបាទទីក្រុងមូស្គូដែលរុស្ស៊ីទទួលស្គាល់ថាជាសាធារណរដ្ឋបាទកថាប្រជាមានិតបាទឯករាជ្យមួយសូមជម្រាបផងដែរថានៅបាទភាគីកង្កើតអ៊ុយក្រែនបានបាត់បង់ទីក្រុងម្ដងមួយម្ដងមួយបាទទាំងជនទៅក្នុងដៃបាទកងទ័ពរុស្ស៊ីក៏ប៉ុន្តែបើយើងក៏លើកទៅមើលបាទគេថាភាគខាងត្បូងវិញឃើញថាកងទ័ពអ៊ុយក្រែនកំពុងតែផ្ដោតអធិភាពបាក់រាវាយដណ្ដើមយកបាក់រាទីក្រុងខឺសិនពីរុស្ស៊ីមកវិញបានសម្រាប់បាអ៊ុយក្រែនបាក់រាតំបន់ភាគខាងត្បូងគឺជាតំបន់យុទ្ធសាស្ត្រសំខាន់ណាស់បាទសំខាន់ណាស់ដែលទីក្រុងគៀវត្រូវការចាំបាច់ដើម្បីអាចចូលទៅប្រើប្រាស់កំពង់ផែនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតនៅបាទសមុទ្រខ្មៅបានឡើងវិញសូមបញ្ជាក់ផងដែរថាបាទកណ្ដាលសមុទ្រគឺជាផ្លូវដឹកជញ្ជូនដ៏សំខាន់បាទសំខាន់ខ្លាំងណាស់របស់ប្រទេសអ៊ុយក្រែន
Vì xe bà xâm rạp ca nằm chánh sẽ biến hà châm bóng đại bán đầm tốt nửa khu nông bà tế Ukraine. Đôi chìa sờ xa lây bốt nâng rộp thôi nhị chết bà xem xanh tiền. Cả đàn đàm bán krong bà khờ sân bà bì rơ xì mục quýnh riêp bán đôi chìa cả chui xa đà xa thà nà ca sẽ biến hà xa có mũi này tài. Thật bà tế rơ xì bàn to thua xong kriêm mên tế rất mần trây bà cá bò tế rơ xì ông piêm níu áo đẻ xa chạm bắp on đại chiến. Rất mặt trái cả bọn rơi rơi bà lô bà sơ ghi bà là râu nơi ngay bột ni. Bà nằm biêu níu đọc hiệu kỳ tăng ọ nơi khổ nông bị phục lô áo khách khom răng trái nằm bây cả phía chạm bắp on đại chiến. Cả nặng đáy bà lô bà rất mặt trái cả bọn rơi rơi bàn hào bị phục lô bà chạm bắn đi thá còn bông bị vọt bà chôl từ khổ nông sản phẩm hiệp mũi đó xa mộc xa mãnh bằng phật. Lô lao râu bình dì dây bài ni nơi khổ nông cây bị chung chùm mùi nâng bà gặp hiệu kỳ Việt Nam bà lô bùi thành sân bà nơi ái tì cồng Hà Nội và bà tế Việt Nam nâng. Cá át tháp bếp bài rồi bà lộ là râu đã chịp bà gặp rạch một trái cá bò tế rơ xì. Bán thua lãng cân nạc đại bà tế rơ xì từ bán bà tế lộ kháng lệch chót bà căn thá bán bằng biên cho bà ăn đã chết tám rồi dạ cá chính biến rồi bọc luôn từ lỡ bà tế Ukraine. Cảm ơn nụ mê đất nôn bà gặp rạch xa phía rộp bán chùm rối tì krong bà sku ở gà rộp tám đầy cá rồi bà tà la cá dư tà thọ ăn đã chết phong đài để bà rơ xì ở đó còn tọp chính bì bà tế Ukraine ở yọc bà. Xong chụp rượp phong đại thái bà tuyển chân bà chụp bán bà rạch bản trái cá bò tê rơ xì bà rụp ni. Cầm phung tế thuê đầm ná tê xa cách bà cầm phung tế tê xa cách bà nơi khu nông bà tê Việt Nam. Muốn nâng tranh đầm ná bà tờ cán cọc bà lì bà bà tê Indonesia. Đàm bây chô rùm nơi khu nông cách bà chôm bà cọng bà tê xe cách rì châm ràng thông thông tiên bà phây bà gà chì cho bản thí. Khu nông cầm rất bà rạch bản trái cá bò tê đại nâng thuê lãng nơi khu nông bà sạp bà đàn đi hai bà nơi chông sạp bà đàn đi thêm đó mà nơi Lúc Volodymyr Zelensky bỏ thiên niên thập đầy Ukraine bàn bằng chạy thái, cường dựt thổ bà cỏ trở bàn lục kháng lách bằng chun mốc ở Ukraine nốt cầm phong tại chạp đàm thuộc ca giang miên à nộp hiếp kháng khá. Tí bằng phát viên miên à rộng thả cầm phương thông rồi bàn lục kháng lách chỉ cường sắc đại dương tổ tục bàn bị đại cư rồi bà dưỡng, bàn chạp đàm đồng nà ca giang kháng khá hời. Lúc bỏ thiên niên thập đầy Ukraine bàn bằng thèm thả, phía bà cọt bà chía nơi cường sắc tiền nổ cư bà cọt chìa miên đồng rời cả. Trong nách cầm lăng ca pia rồi bà dưỡng nâng viên bà hát tờ lớn tì tăng xếng xếng nâng mù lật than rộng bắc sở trời. Các khát bằng rồi bà cầm lăng chiêm biên rồi bà rô xí nâng ca láng chi rương rò sạp đà của đồ chia bằng có phó vị bạc nền ní đó các cột công cường sắc rồi bà bộ sở trời phong đại. Bà àm rịch hiện tại chlọc bằng tốt cơ hôm bà cốt chi rương thông chè chiêm bằng khàn. Lưu giáng đồ chân nè. Khá là chắc chân cô mong ra bà mệt mình hiên dục đáy ông ai bà lây lên nâng bụng mọt ra bọc lạc mông tờ cò nửa lấy. Đói bán bà cắt thả. Rồi tập bà còn vài xin tán. Nâng mình bình chút bà bà rô kết nát đáy ách bánh cầm chút đó tức đầy rô xin nửa tì. Đám bây chì viên chùm lụt đầy bà tòa. Rồi viên mà hàm nay vô thiết khăn bà đáy kê tiền phi lưu lụt. Bà tụ bây chì ôi kren cầm phung tè rô chăm mi xin bà phết ni giang anh tè xa giang nà cả đôi. Ní bà dùng tạm cả chanh sai đầy bà ลูกประธานาธิบดีโจไบเดนบานทลายบัญชีในขนมสมรองสมเด็จดาบไบเนธายืนนึ่งมันบรรจุในอุกรานในประปอนครอบรกายนะได้อาจบังคับจูโจตึกในรัสเซียนูตีดับบงไหลมีแต่ในเรกาธารัตการบนโลกโจไบเดนก้มฟงแต่เตรียมบรรจุประปอนรกายระยะจำง่ายง่ายอัมอัลออเอสต์เอาอุกรานฉับฉับในไฮดับใบไก่บบบะจงกูอัตเรคลาขมุมตะเกาะเวลาเดือนเมียปูติน ปั้นแต่วิมีนกำลังบานประเมียนถ่าบ่าอเมริกันเทวยางโดยชนะเมียนในถ่าฉลองบรรทอนกระห้องหายไอ้เจ้งปรากฏจิกการเรื่องทมจิมบุโรซีเจ้าจีมันคาโนตีหรือสมได้ประเมียนกระได้ยางโดยชนะได้บ่รอมก็การเมียนเพลียมเพลียมในขนมกรอมเปลือกซาสันเตสอกองกาสหประชาชาติคล้ายอุยแกรนบานประปอนกระได้หายจุดได้วิประหารตะลึกตึกได้โรซีวิ้ง เติบโตไอคลาจ้าโจไบเดนสกจัดดอกถอยมือจุ่มเห็นวิ้งแตงสมได้บานห้าหัวรวยจะเฮยกลายลือสมได้เป็นเจ้ายางฉบับเจนปีกรอมมอร์บอประเทศเนเธอร์แลนด์จ้าวซาร์บาร์บรีรูปนี้มันไตรอุกรานหากใบโดยจิสงะจัดยางคลังได้บานเลือกลางถ่าเจจุ่มเนี่ยโยเทเลอร์โรซีตุ่มนงจีมันอาจจะรวยเต้บาอามริกมันเห็นเอาประป้อนกำจุยระยะจำง่ายง่ายบังเอาอุกรานุลูกอเล็กซีอาริสตูวิง ตีปรึกษาระบอบประธานาธิบดีเบโดกได้วอลโลเดเมียเซเลนสกี้บานปรับเสียนอันถ่าอาวุธประเภทนี้คือมีนสระสำคัญนะสำหรับเวียดนามหนึ่งไอเกเรจะเพียบระบอบอุยแกรนตีปรึกษาลงนี้บานบรรทออถ่าบานเหมือนบานจานก็บานตรมาไปเครื่องคืออาจทวายรัสเซียปลื้มอังคนองบานเฮยดาบใบลุงลมอเมริกาต้นเจ็ดบวยนู้โลกอเล็กซีบานเลือกลางถ่า
បើបានអាវុធនេះមកដល់ដៃអ៊ុយក្រែននឹងទុកប្រើត្រឹមតែការពារទឹកដីតែប៉ុណ្ណោះមិនយកទៅវាប្រហារចូលទឹកដីរុស្ស៊ីវិញនោះឡើយខណៈអ៊ុយក្រែនលួងលោមយ៉ាងដូច្នេះកាសែតវ៉ាស៊ីនតោនពោស្ត៍បានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់មកថាសេតាវីមាននៅតែត្រៀមបញ្ជូនប្រព័ន្ធរ៉ុកកែត MLRS អាចបាញ់ជាមួយនឹងគ្រាប់បានច្រើនប្រភេទហើយគ្រាប់ដែលខ្លាំងជាងគេអាចកំទេចគោដៅក្នុងរយៈចម្ងាយរហូតដល់300គីឡូម៉ែត្រប៉ុន្តែវាក៏អាចបាញ់គ្រាប់រយៈចម្ងាយខ្លីត្រឹមតែ70គីឡូម៉ែត្រក៏បានដែរតែទោះជាយ៉ាងណារុស្ស៊ីក៏មានរ៉ុកកែតច្រើនទំនង ដែលប្រព័ន្ធរ៉ុកកែតអឹមអិលអេរបស់អាមេរិកអាចលេងជាមួយប្រព័ន្ធកម្មជួយរបស់រុស្ស៊ីបានឬមិនបាននោះវ្លាឌីមៀពូទីនស្ដាប់ឲ្យហើយទៅការគ្រប់គ្រងរបស់អង្គការណាតូចំពោះអ៊ុយក្រែនគឺគ្មានថ្ងៃងាយរេនឹងមិនអាចបែកបាក់បាននោះទេនេះគឺជាសម្ដីចេញពីមាត់របស់លោកផេត្រូសែនឆេះនាយករដ្ឋមន្ត្រីអេស្ប៉ាញលោកសានឆេះបានថ្លែងបែបនេះកាលពីថ្ងៃច័ន្ទម្សិលមិញនៅក្នុងទីក្រុងម៉ាឌ្រីតអំឡុងពិធីរំលឹកខ
Stoltenberg មេបក្សសម្ព័ន្ធ NATO ក៏មានវត្តមាននៅក្នុងពិធីនោះដែរលោក Sanchez បានមានប្រសាសន៍នៅក្នុងសម្រងសម្ដីដើមបែបនេះថាអំពើយុគក្នុងសង្គ្រាមនៅក្នុងអ៊ុយក្រែនគឺការបាត់បង់អាយុជីវិតជនរងគ្រោះស្លូតត្រង់បានធ្វើឲ្យគេឯងគ្រប់គ្នាថ្កោលទោសលោក Putin ដោយមិនបង្អង់ដៃនោះឡើយហើយលោក Putin នឹងមិនអាចសម្រេចគោលដៅរបស់ខ្លួនបាននោះទេដោយសារតែ NATO គ្រប់គ្រងអ៊ុយក្រែនឥតងាករេនោះឡើយរីឯលោក Stoltenberg បានមានប្រសាសន៍ថាយើងនឹងពង្រឹងកិច្ចសហប្រតិបត្តិការរបស់យើងជាមួយប្រទេសនិងអង្គការដែលមានចិត្តគំនិតដូចគ្នាឲ្យកាន់តែស្អិតរមួតតទៅមុខទៅទៀតដូចជាសហភាពអឺរ៉ុបនិងបណ្ដាប្រទេសនៅឥណ្ឌូ-ប៉ាស៊ីហ្វិកជាដើមហើយយើងក៏នឹងត្រូវស្វាគមន៍សមាជិកថ្មីគឺ Fang Long និង Suy Aet ផងដែរយោធាអ៊ុយក្រែនបានលើកឡើងថាខ្លួនកំពុងតែមានព្រៀបអំឡុងពេលវាយបកនៅភាគខាងត្បូងហើយឥឡូវកំពុងតែខំតស៊ូទល់នឹងទាហានរុស្ស៊ីដែលកំពុងតែបើកការឈ្លានពានយ៉ាងសន្ធោកអត្រាប្រណីនៅក្នុងតំបន់ដនបាសដែលស្ថិតនៅភាគខាងកើតនេះបើយោងតាមការចេញផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយសារព័ត៌មាន CNN អគ្គសេនាធិការនៃកងទ័ពអ៊ុយក្រែនបានទទួលស្គាល់ការពីថ្ងៃច័ន្ទថារុស្ស៊ីពិតជាបានបន្ថែមការវាយលុកដើម្បីឲ្យកងទ័ពអ៊ុយក្រែនចុះខ្សោយនៅក្នុងដែនដីលូហាន់និងតំបន់ដនេកក្នុងនោះទាហានសត្រូវបានវាយប្រហារលើតំបន់មួយចំនួនដូចជាតំបន់លីស៊ីឆែននិងតំបន់សូលីដាលជាដើមដោយបើកការវាយប្រហារតាមផ្លូវអាកាសផងបាញ់ផ្លោងកាំភ្លើងធំផងនិងមីស៊ីលផងហើយសម្រាប់ទីក្រុងធំបំផុតចុងក្រោយនៅលូហាន់គឺទីក្រុងសូវើរ៉ូដេនិកតបរុស៊ីវារុលចូលពាក់កណ្ដាលទីក្រុងក៏ដោយប៉ុន្តែខាងអ៊ុយក្រែននៅតែអះអាងថាតបរបស់ខ្លួននៅតែតស៊ូយ៉ាងស្វិតស្វាញឡើយទេនៅជុំវិញនិងនៅក្នុងទីក្រុងនេះដោយឡែកភាគខាងត្បូងអ៊ុយក្រែនបានអះអាងថាទាហានរបស់ខ្លួនទទួលបានជោគជ័យមួយចំនួនរួចមកហើយពោលគឺតាំងពីចុងសប្តាហ៍មកម្ល៉េះអគ្គសេនាធិការអ៊ុយក្រែនបានលើកឡើងថាសត្រូវត្រួមខ្លួនហើយបានសម្រេចដកថយពីភូមិនៅក្នុងតំបន់កឺសិនរហូតធ្វើឲ្យមានការភ័យស្លន់ស្លោនៅក្នុងចំណោមអង្គភាពផ្សេងៗនៃកងទ័ពរបស់សហព័ន្ធរុស្ស៊ីតែម្ដងហេតុដូច្នេះមានតែរងចាំមើលទេថាតើតបរុស្ស៊ីពិតជាភ័យសោះភ្នែកដោយការអះអាងរបស់អ៊ុយក្រែនឬទីបំផុតអ៊ុយក្រែនត្រូវរបូតទឹកដីជាបន្តទៀតដូចនៅក្នុងទីក្រុងមារីយ៉ាពលឬក៏យ៉ាងណានោះលោកប្រធានាធិបតីវ្លាឌីមៀពូទីនគ្មានបញ្ហាសុខភាពឬកំពុងមានជំងឺដោយពាក្យចចាមអារ៉ាមនោះឡើយនេះគឺជាសម្ដីបដិសេធចេញពីមាត់របស់លោកសឺជីឡារូវរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីដែលត្រូវបានចុះផ្សាយដោយបណ្ដាញសារព័ត៌មាន CNN លោកឡារូវបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយបារាំង TF1 នៅក្នុងសម្រងសម្ដីដើមបែបនេះថាអ្នកឃើញគាត់តាមកញ្ចក់ទូរទស្សន៍ស្ដាប់សន្ទរកថារបស់គាត់ស្ដាប់សម្ដីរបស់គាត់តើគាត់ដូចជាមនុស្សដែលកំពុងតែមានជំងឺដែរឬទេសម្រាប់មនុស្សល្អគឺមើលមិនឃើញទេគាត់មានជំងឺឬក៏មានបញ្ហាសុខភាពនោះឡើយពោលមានតែមនុស្សមិនល្អទេដែលនាំគ្នាផ្សព្វផ្សាយពាក្យចចាមអារ៉ាមបែបនេះតាមពិតវាមានក្រម្លាំងធ្លាប់បានបដិសេធជាច្រើនលើកច្រើនសាររួចមកហើយថាលោកវ្លាឌីមៀពូទីនគឺគ្មានបញ្ហាសុខភាពអ្វីទាំងអស់ប៉ុន្តែដោយសារតែនៅមានលេចឮពាក្យចចាមអារ៉ាមទើបលោកឡារូវចេញមុខបដិសេធសារជាថ្មីម្ដងទៀតក្រៅអតីតមន្ត្រីចារកម្មនិងមន្ត្រីអ៊ុយក្រែនម្នាក់បានលើកឡើងថាលោកពូទីនកំពុងតែរស់តស៊ូនឹងជំងឺដ៏ធ្ងន់ធ្ងរសម្រាប់លោកគ្រីស្តូហ្វឺអតីតមន្ត្រីចារកិច្ចនៃទីភ្នាក់ងារស៊ើបការណ៍សម្ងាត់
របស់អឹមអាយ៦របស់ចក្រភពអង់គ្លេសបានលើកឡើងថាលោកវ៉ាឡាឌីមៀពូទីនមើលទៅដូចជាកំពុងតែមានជំងឺពេលផ្ដាល់បទសម្ភារដល់ស្កាយយូការពីដើមខែឧសភាហើយជំងឺនេះគឺទំនងដោយសារតែមកពីការខ្វល់ខ្វាយរឿងការឆ្លៀនពានលើអ៊ុយក្រែន ដោយឡែកសម្រាប់សេចក្តីថ្លែងការណ៍ក្នុងប្រព័ន្ធផ្សព្វផ្សាយនៅរុស្ស៊ីក៏សង្ស័យថាលោកវ៉ាឡាឌីមៀពូទីនមានបញ្ហាសុខភាពជាច្រើនឆ្នាំមកហើយដែរប៉ុន្តែបន្ទាប់បីជាយ៉ាងណារហូតមកដល់លំពេលនេះគ្មានភស្តុតាងណាមួយបានបញ្ជាក់ឲ្យច្បាស់ថាអតិរេកខ្លាឃ្មុំតកនេះពិតជាមានជំងឺដោយពាក្យគេល្បីនោះឡើយ